ញ៉ាំញ៉ាំច្រើនណាស់ទីលក់ណាជឿតតោះលក់អងដល់ជួយលក់ណាណាខ្ញុំទីលក់នៅឆ្នាំលើនេះតែខ្ញុំនៅឆ្នាំអូនោះហាងទៀតអ្ហាមកងាត់ទេបាយមកណែទីញ៉ៃអូឡើងទៅណាព្រះវិញហួយហួយបានហួយរបៀបធ្វើបាញ់ត្រាងរបៀបរុំបាញ់ត្រាងដំបូងយើងត្រូវលាបអីគេអីដំបូងគេលាបអីខ្លាញ់កុំឲ្យវាជាប់លាបខ្លាញ់កុំឲ្យវាជាប់ចាក់បញ្ញន់ខ្ញុំតែកាច់វាយន់នេះគេកាច់អីបញ្ញន់គឺមានគ្រឿងផ្សំដូចជាមានសាឡាត់មានសាឡាត់ស្រាច់តែយើងចូលចិត្តដាក់បាញ់ហើយក៏បាននំបញ្ចុកក៏បានបាញ់ហើយក៏បាននំបញ្ចុកក៏បានដាក់ទឹកសាដាក់ការ៉ុតទៀតអាដាក់នេះហ៎ដាក់គេហុំតិចទៅកុំអីឲ្យវាលៀនខ្លាយចឹងហ្នឹងដាក់សាច់ជ្រូក3ជាន់មកសាច់ជ្រូកយើងយកសាច់ជ្រូកណា3ជាន់តោះមកគឺយើងរុំវាចឹងកុំឲ្យធ្លាយកុំឲ្យវាទន់ពេកអាខាងគឺណៃមួយរបស់អ៊ំរបស់បោកខាងដឹងថាលីនស្ទើរ